ជាតិបាទគឺក្លឹបព្រះសម្មាសម្ពុទ្ធណាបាទបាទគឺថាអានច្រើនទៅច្រើនបាទដូចគេថាអានសុភវិបានប្រាំពាន់ក្បាលបាទជាតិប្រាំនេះបាទឥឡូវខ្ញុំបានចុះខ្ញុំលើបាន3000ណាចុះក្រុមយើងទី3ត្រៀមត្រៀមព្រមព្រះវិទូត រដ្ឋាភិបាលគុណខ្មែរគូទេទី3 ទឹកទី1 Oh!
buồn Pram Pramoy Prampi Pramay Uy Pi Bay Bay Buồn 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 Pram Pram Pramoy Pramoy Prampi Prampi Pramay Pramay Su Su Tocca per voi ជាជឿនហើយលោកនឹងថ្ងៃបាយគាត់មកជឿនទីផងបាទហើយគាត់អត់ចេះហើយមួយទៀតផងជុំជ្រឹបមកយកតែជាសញ្ញាទៅឈប់ឈប់គាត់គេដល់ក៏បង្គោក្រហមវត្តមឿនទទួលបានជ័យនេះហើយលោកអញ្ញាកដាវិធុកកីឡាករបស់ពុកភីក្នុងទឹកទី2